ឆ្នាំជូតនៅក្នុងខែ7ចៅចាមសម្រាប់អារម្មណ៍ចិត្តវិញ្ញាណរបស់ចៅនៅក្នុងខែ7រៀងស្មុកស្មាញ 50% ចារីករាយ 50% កាត់ទុក 50% អញ្ចឹងលោកបំបត្តិចៅកុំឲ្យ 50% មកក្រុងចិត្តយើងយើងយកហេង 100% តែម្ដងប្រសិននៅក្នុងខែ7អ្នកឆ្នាំជូតគ្រប់អាយុកាលតួលេខអាចនឹងរាសីល្អប្រសើរផ្នែកចរន្តលុយប៉ុន្តែផ្លូវចិត្តវិញ្ញាណជួខ្លះអាចនឹងមានបញ្ហាណាមានបញ្ហាទៅលើការគិតអវិជ្ជមានមានបញ្ហាទៅលើការគិតរឿងអំពីស្នេហាអញ្ចឹងបើនិយាយចောင်းឆែកជារាសីតួលេខជូត29ចៅស្រីប្រយ័ត្នប៉ះតកិច្ចរឿងជីវិតស្នេហាប្តីប្រពន្ធចាប៉ុន្តែចរន្តលុយចូលក្នុងផ្ទះល្អប្រសើរអត់អីទេហើយអាចគ្រប់គ្រងចរន្តលុយដោយល្អប្រសើរទៅលើសតិបញ្ញារបស់ចៅរូបភាពមួយនេះណាគេតំណាងឲ្យគេឆ្នាំជូតគេតំណាងឲ្យការលាក់បាំងលាក់បាំងភាពទុក្ខសោកពាក់កណ្ដាលភាពរីករាយពាក់កណ្ដាលភាពរីករាយពាក់កណ្ដាលណាអញ្ចឹងបានយើងចាំបញ្ជាក់ថាបើនិយាយអំពីរាសីរបស់ចៅអ្នកទាំងអស់នេះឆ្នាំជូតរាសីល្អបាន 50% រាសីអវិជ្ជមានទៅលើធម្មពុផ្លូវចិត្ត 50% អវិជ្ជមានធម្មពុផ្លូវចិត្តចៃហ្នឹងឯងគិតតែរឿងលំបាកខ្ញុំលំបាកណាខ្ញុំស្ទះលុយណាគឺបញ្ហាអស់ហ្នឹងបុកចូលចាឯងលំបាករឿងអីរឿងអវិជ្ជមានមួយហ្នឹងគឺវានឹងទាញរយរឿងហ្នឹងត្រឡប់មកវិញណាអញ្ចឹងជិះឲ្យផុតចាយើងគិតខែ7គឺយើងចាប់ដើមឲ្យខ្លួនយើងមានងៅហេងចាប់ដើមឲ្យមនុស្សយើងគឺយើងត្រូវតែគិតអ្វីដែលជាការនាំមុខនាំលៀបចៅអញ្ចឹងនិយាយពងធ្វើម៉ូសិនអញ្ចឹងចៅយកទឹកអប់ថ្ងៃនេះ$25ចំណាយលុយ$25សម្រាប់ខ្លួនឯងកដូខែ7អូខេ$25គឺចៅបានជាមួយនឹងអាងប៉ាវនេះមួយអាងប៉ាវហ្នឹងគឺមានអីគេចៅឯងចង់ជឿចៅឯងប្រាប់ឆ្នាំប្រាប់អាយុយុទ្ធសេចូលនៅក្នុងយន់ចាយន់នាំសំណាងនិយាយបរិຫານមុនហ្នឹងក៏ដើមទីអញ្ចឹងអញ្ចឹងសម្រាប់យន់មួយហ្នឹងបើសិនជាជឿជាឈុតហ្នឹងគឺយាយលក់$10ប៉ុន្តែយាយអត់លក់ទេយាយថាមជាមួយនឹងការជឿទឹកអប់យាយប្រម៉ូសិនចំនួន10នាក់ចាក៏10នាក់ទេយាយចង់ខាត់ច្រើនអញ្ចឹងយើងខាត់10នាក់ទៅសម្រាប់ថ្ងៃហ្នឹងអ្នកឲ្យតែយាយ live គឺយាយធ្វើប្រម៉ូសិនហ្នឹងអញ្ចឹងក្នុងមួយសប្តាហ៍ live មួយថ្ងៃអូខេយាយដាក់បាន live ញោមថ្ងៃទេយាយនេះនោះរវល់អញ្ចឹងសម្រាប់ឆ្នាំជូតណាទិញកាដូខ្លួនឯងទឹកអប់ទូលៀបព្រោះអីរូបកាយរបស់ចៅចាពាក់កណ្ដាលគឺបាត់ទូលៀបពាក់កណ្ដាលមានទូលៀបបានន័យថាពាក់កណ្ដាលវិជ្ជមានពាក់កណ្ដាលវិជ្ជមានអញ្ចឹងយើងចង់អកកសោបលៀបនៅក្នុងខែ7ឲ្យមូលដូចបាល់ទាំងទឹកអប់ទូលៀបយុទ្ធភរអ្នកដែលអត់មានទឹកអប់អ្នកដែលមានទឹកអប់ប៉ុន្តែចង់បានជាកាដូយន់លៀបនៅយន់នាំសំណាងអាំងប៉ានាំសំណាងនេះក៏អាចទិញបានដែរទិញកាដូ$25ឲ្យខ្លួនឯងជាកាដូសម្រាប់ខ្លួនឯងឆ្នាំជូតក្នុងខែ7ចៅរលុយបានប្រពន្ធ100ចូលផ្ទះយាយហ៊ានធានាយាយហ៊ានធានាចាហើយយន់នេះគឺប្រើរយៈពេល2ឥឡូវទៅដល់ចូលឆ្នាំខ្មែរហើយចូលឆ្នាំខ្មែរហើយចាំយើងថ្វាយផ្លែឈើមួយចានសែនគឺលោកតាតៃសុទ្ធដុតតាស់នឹងចៅប៉ុន្តែឥឡូវនេះគឺរៀងដាក់តាមខ្លួនអូខេអូខេចាហើយផ្នែកចរន្តលុយនិយាយចឹងណាចូល 50% ចេញ 50% អញ្ចឹងស្មើនឹងអត់ចូលចុះបើ 50% ទៀតអវិជ្ជមានតន់អានឹងឆ្នាំជូតហ៎អញ្ចឹងយើងគួរសាងឲ្យខ្លួនឯងមានទូលៀបស្ដាប់ឲ្យតន់ប្រយ័ត្ននៅវល់វល់ទៀតហើយកុំសួរដដែលទៀតនិយាយមើលឲ្យខែ7ស្ដាប់ឲ្យតន់ណាជូតថាថារំសាយមីមេវរការចកលខែ7មើលអំពីចរន្តលុយធម្មពលចិត្តវិញ្ញាណណារាសីអញ្ចឹងសួររាសីមិនដែរសម្រាប់ខែ7ឆ្នាំជូតយើងទៅងើបពីឆុងខែអញ្ចឹងខែ7ហ្នឹងវាដូចយើងនិយាយមិនអញ្ចឹង50ល្អ50វិជ្ជមានរាសី50ល្អ50មិនសូវល្អដូចគ្នាដែរណាមិនថាចៅស្រីចៅប្រុសគ្រប់ពីការទូលេងចិត្តវិញ្ញាណឬក៏ធម្មពលខាងក្នុងរបស់ចៅវិជ្ជាចិត្តចៅគិតទៅលើរឿងអវិជ្ជមានច្រើនអញ្ចឹងនិយាយសូមមកចាប់ឆ្នាំជូតនិយាយមើលឆ្នាំឆ្លូវឆ្នាំឆ្លូវសម្រាប់ខែ7ខែ7ចៅដឹងហើយអ្នកណាំឆ្លូវគឺឆុងចាអញឃើញរូបទេ
រូបមួយនេះគឺរូបនៃឈរនៅកណ្ដាលសមុទ្រខ្សាច់ហ្នឹងបានថាវាខ្សាច់ដាក់មានមនុស្សឯងមានតែព្រះអាទិត្យរះផ្លំផ្លំនៅនេះហើយអ្នកទាំងអស់គ្នាដែលកាត់ឆ្នាំឆ្លូវចូលដល់ខែ7ពឹបគឺប្របាក់ចិត្តរឿងខ្លួនឯងប្របាក់ចិត្តរឿងច្រើនលុយប្របាក់ចិត្តរឿងបញ្ហាដែលកន្លងមកប្របាក់ចិត្តដែលរឿងដែលចូលក្នុងជីវិតអញ្ចឹងឆ្នាំឆ្លូវក្នុងខែ7គឺនឹងជួបរឿងច្រើនអាចមានរឿងចម្លោះតោះតែងក្នុងជីវិតគ្រួសារប្រៃប្រពន្ធរឿងវិបត្តិច្រើនលុយរឿងវិបត្តិកូនចៅរឿងការងារនិយាយទៅក្នុងខែ7គឺបុកចូលឡើងអញ្ចឹងប្រយ័ត្នប្រយែងនៅពិភពលោកមានតែឯងណាអញ្ចឹងអ្វីដែលជួយខ្លួនឯងបានអំបិលហេមាឡៃអំបិលហេមាឡៃគឺជាប្រភេទអំបិលស័ក្តិសិទ្ធិអំបិលគេហៅអំបិលកម្លាំងស័ក្តិសិទ្ធិរបស់ចក្រវាឡអំបិលនឹងគឺជាប្រភេទអំបិលដែលគេហៅអំបិលស្ងួតអំបិលនឹងគឺមិនងាយរលាយត្រូវទឹកគឺអត់ងាយរលាយដូចអំបិលយើងធម្មតាគាត់ដាក់ទឹកលាយខ្សល់លាយអត់ទេតើតើយើងយកដៃយើងកូឲ្យយូរទៅបលាយអស់ណាអំបិលគេហៅអំបិលពេជ្រអញ្ចឹងអំបិលនឹងមកកាច់ធំនេះនិយាយជឿជូនរដងចៅឆាតចូលអ្នកចង់ដល់កន្លែងអំបិលអញ្ចឹងអ្នកទាំងអស់គ្នាឆ្នាំឆ្លូវអានេះគ្រាន់តែជាការណែនាំទេកុំឲ្យថាងាយមើលឲ្យមើលអត់មានអីជួយចៅអញជួយឯនេះតែចង់ទិញឲ្យទៅអូខេមិននិយាយរឹកទេប៉ុន្តែគាត់ថាកុំឲ្យមានមតិមួយចំនួនថាមើលគ្រូមើលទៅវិញឯងនាំឲ្យទិញរបស់វាអើអញគ្រូឲ្យមើលឲ្យឲ្យទិញវាគ្រាន់ជាងដើរទិញឥឡូវឥឡូវអត់ដឹងខ្យល់ដែរត្រូវអត់អើមើលឲ្យប្រាប់មានវិធីជួយហើយចាំមើលឲ្យមិនដឹងទៅជួយធ្វើម៉េចធ្វើគ្រូទៅអីទី1ទី2ចាំបើអត់មើលយាយទេអត់បានអ្វីជាប្រយោជន៍ទេអានឹងបាច់មើលទេតែយាយធានាមើលច្បាស់ហើយយាយធានាថាជួយធ្វើតាមនេះគឺសក់ហើយរីចម្រើនសត្វរបស់ដែលបានសាប់ធម្មពលវិជ្ជមានអំបិលនឹងគឺជួយងួតលាងសយអំបិលមកកាប់ដបឡាទិញយកទៅចាក់លាទឹកមកធំត្រូវងួតលាងដើមខែជាបន្តណានិយាយគ្រាន់តែប្រាប់យកប៉ុនអញប្រាប់យកប៉ុនអានឹងអ្នកឆ្នាំឆ្លូវធម្មពលវិជ្ជមានកើតឡើងហើយឥឡូវនឹងគ្រាន់តែរៀបបន្តិចខែនេះអ្នកឆ្នាំឆ្លូវចាប់ដើមសេតឯងចាប់ដើមឯកោឯងចាប់ដើមគ្មានសល់អ្វីឯងចាប់ដើមអារម្មណ៍វិជ្ជមានទីមកទៀតឯងចាប់ដើមគិតបែបយ៉ាប់យ៉ាប់មិនមែនគិតបែបប្រឡែកទេណាអឺវិកិតបែបសម្ពីតគិតបែបពិភពលោកនោះវាលងិត8ទិសយ៉ាងអញ្ចឹងត្រូវចាំអារម្មណ៍ខ្លួនឯងអញ្ចឹងលៀងចេញអាបើថាមិនចង់ទិញអំបិលយាយទៅស្រោចទឹកទៅវត្តតែលោកដាក់ក្បាលមកក្អមពីក្អមមកស្រឡះទៅឲ្យលោកសុខធម៌បលីដេជះឲ្យដេញកំរោដេញអីចេញទៅអានោះគាត់ថាអូថ្ងៃនោះមើលយាយទៅវាទិញអំបិលទៅវាអស់លុយទៅវត្តទៅតែមើលអស់លុយអាចទៅស្រោចទឹកឲ្យលោកស្រោចទឹកដាក់ក្បាលមកក្អមពីក្អមទៅឲ្យវាស្រឡះក្បាលសង្កេតមើលអ្នកឆ្នាំឆ្លើចាប់ដាំអារម្មណ៍ចាប់ដាំស្ពឹកក្បាលចាប់ផ្ដើមដេកឬអត់ដេកចាប់ផ្ដើមមានអារម្មណ៍មើចាប់ផ្ដើមមានអារម្មណ៍ stress ចាប់ផ្ដើមមានអារម្មណ៍តូចចិត្តចាប់ផ្ដើមមានអារម្មណ៍ក្នុងពិភពលោកអត់មានអីសោះចាប់ផ្ដើមស្អីក៏លែងមានអញហើយអញយាយគូអត់មានអ្វីទាំងអស់អញ្ចឹងអារម្មណ៍ហ្នឹងព្រោះឯណាំជើយើងឆុងខែ7ខ្លាំងយើងឆុងឆ្នាំឆុងខែទៀតចៃវិភាមើមើតោះនេះឡើយហ្នឹងអញ្ចឹងឆ្នាំឆ្លូវអំបិលហេមាឡៃអំបិលហេមាឡៃហើយបើថាចង់បានជាមួយនឹងទូលៀបទិញអំបិលហេមាឡៃហើយទិញទឹកអប់យីមួយដបយីថែមយន់ឲ្យមួយសន្លឹកយន់អាំងប៉ាវហ្នឹងមកសន្លឹកវាមកឈុតដែលយីបជូនក្នុងអាំងប៉ាវហ្នឹងគឺ10ដុល្លារហើយអញ្ចឹងចាឯងជឿទៅយាយតនីចាឯងនឹងបាត់អារម្មណ៍អស់នឹងកាត់ឡើងហើយវាលែងមានអារម្មណ៍សុភិតអារម្មណ៍សេតអារម្មណ៍ stress ហ្នឹងព្រោះរាសីមនុស្សយើងរាសីគេហាប់កាយរាសីកាយរាសីរបស់ចៅវាអាប់ពន្លឺកាយរាសីរបស់ចៅនឹងវាធ្លាក់កលុកតនឯងវារះវល់ដូចនីឡការអញ្ចឹងម៉ោងនីឡការរបស់ចៅចំចំណុចអវិជ្ជមានហើយចឹងម៉ោងរិស័យរបស់ចៅនឹងនិយាយចឹងឆាប់យល់អញ្ចឹងនិយាយនឹងមើលបន្តទៅលើអ្នកដែលកើតនៅក្នុងឆ្នាំខាលឆ្លូវហើយខាលអូខេណាជូតឆ្លូវខាលនឹងនិយាយមើលបន្តទៅលើឆ្នាំខាលនៅក្នុងខែ7ខាលអូខេឆ្នាំខាលក្នុងខែ7ខាលគឺទទួលបាននៅពពិចក្រវាដោយចរន្តលុយចៅជាមួយនឹងចរន្តលុយចៅនឹងមានលុយធំចូលមានលៀបមានលុយមានសំណាង
អ្នកខ្លះអាចមានសំណាងដោយអភិនិហាអីផ្សេងផ្សេងអាចនឹងគាត់ក៏បានកំពុងផាច់ត្រូវរង្វាន់អាចនឹងដេកសពអីឃើញអីឆ្មារត់បុកប៉ោតអីចាក់ទៅអាចនឹងត្រូវរង្វាន់នេះមែនណែនាំចាក់ឆ្នោតណាគេហៅថាឆ្នោតរង្វាន់ដែលបានមកដល់អភិនិហាក្នុងខែ7អ្នកកាត់ឆ្នាំខាលណាអ្នកកាត់ឆ្នាំខាលជាពិសេសខាល39ខាល27ចៅស្រីចាឬក៏ជួបផ្សេងផ្សេងអាចនឹងមានអភិនិហាកាត់ឡើងឬក៏អាចមានអ្នកជាពាក់លុយយូរហើយយកលុយមកសងនិយាយរួមខែ7អ្នកឆ្នាំខាលគឺបានលុយដល់ដៃប៉ុន្តែហាមគិតអវិជ្ជមានណាមើលអាលុយកាន់នៅដៃឡើងប៉ុណ្ណាប៉ុណ្ណីហ្នឹងភ្នែកនឹងគិតអូយគិតដល់ណាទៅតែអញឯងប៉ុន្តែហាមគិតអវិជ្ជមានចង់បានវិជ្ជមានគិតរឿងវិជ្ជមានអញ្ចឹងអ្វីដែលយាយជូនដំណឹងមកនេះយាយជូនដំណឹងឲ្យចៅអ្នកកាត់ឆ្នាំខាលនេះគឺលុយនឹងចូលមករកអ្នកទាំងអស់គ្នាក្នុងឆ្នាំខាលខែ7ណាចាគិតរឿងវិជ្ជមានដល់ថោះហើយណាឆ្នាំខែ7ឆ្នាំថោះឆ្នាំថោះឆ្នាំថោះខែ7ចាឆ្នាំថោះខែ7សម្រាប់ធម្មពលអវិជ្ជមានរបស់ចៅចៅប្រយ័ត្នប្រយែងតមកតមកតមសំដីចៅដែលមានគ្រួសារតមកតមកតមសំដីដូចគ្នាអាចនឹងមានប៉ះទង្គិចទៅលើរឿងវិបត្តិណាវិបត្តិគ្រួសារវិបត្តិការងារមុខរបររស់ជីវកម្មផ្សេងៗមិនថាទៅធ្វើការក៏ដោយខន្តីបានច្រើនក្នុងចំណោមការងារវាមានអ្នកនាំភ្លើងណាវាមានអ្នកនាំភ្លើងចាក់ពីមុខរកពីក្រោយណានៅក្នុងគ្រួសារក៏ដោយពេលខ្លះយើងຕົកចិត្តពីកន្លែងការងារមុខរបររស់ជីវកម្មផ្ទះមួយមកក៏ដែរទៅហើយវាកើតទៅវិបត្តិគ្រួសារអញ្ចឹងមិនថាចៅស្រីឬក៏ចៅប្រុសទេតមកតមកខន្តីបានច្រើនអ្នកដែលបានកាត់ឆុងឬក៏បានមុខទឹកអំបិលគឺល្អប៉ុន្តែបើសិនជាអត់បានទេចាប់ដើមជួយខ្លួនឯងទៅដើម្បីកុំឲ្យវានៅក្នុងធម្មពលអវិជ្ជមានចាឯងឃើញមនុស្សកាន់នេះផ្លូវដែលត្រូវឆ្លងទៅវាមានភ្លើងអញ្ចឹងមិនថាអ្នកទាំងអស់គ្នាមិនថាចាស់ស្រីឬក៏ចាស់ប្រុសទេឆ្នាំថោះការងារមុខរបររស់ជីវកម្មអាជីវកម្មផ្សេងៗគឺយើងស្ថិតនៅក្នុងចំណុចដែលខំណាខំប្រឹងផ្ដោតជាមួយនឹងការងារផ្ដោតជាមួយនឹងគោលដៅអានឹងចំពោះការងារមុខរបររស់គឺចៅខំចៅហត់នឿយចៅលំបាកចៅទូរែកចៅរកផ្លូវត្រូវទៅនឹងគឺទៅតែឯងវាអត់មានអ្នកណាម្នាក់ជួយជាកម្លាំងចិត្តអីទេប៉ុន្តែគ្រាន់ថាផ្លូវដែលត្រូវទៅនឹងឲ្យតែអ្វីដែលជាគេហៅថាការស្គាល់ខ្លួនឯងចៃស្គាល់ខ្លួនឯងនៅស្គាល់ការងារមុខរបររស់ជាទូនាទីឬក៏ជាទំនួលខុសត្រូវឬក៏ជាអ្វីដែលចៅកំពុងតែអកុសលនឹងយើងត្រូវតែធ្វើអញ្ចឹងយើងអត់ចាំបាច់ទៅអុញទៅឯងទេឆ្នាំថោះចាំថាគឺជាមនុស្សដែលមានធម្មពលខ្លាំងចិត្តខ្លាំងចិត្តខ្លាំងដូចភ្លើងបានថាប៉ាំងញាវមកប៉ាំងឆេះមកអញ្ចឹងឆ្នាំថោះគឺមានធម្មពលខ្លាំងចិត្តចង់ធ្វើគឺធ្វើចិត្តមិនចង់ធ្វើដេកលើហើយចង់និយាយចឹងដល់ចិត្តខឹងហើយកំពេចចោលអញ្ចឹងអ្នកទាំងអស់គ្នាដែលមានគ្រួសារឆ្នាំថោះរៀងភ្នំចិត្តឆ្នាំថោះបន្តិចដោយសារឆ្នាំថោះចិត្តខ្លាំងគឺកំពេចខាងកំពេចណាហើយអ្នកឆ្នាំថោះដូចគ្នាមិនមែនក្បែរខ្លួនឯងកំពេចទេកាលណាចង់ឯងកំពេចយូរទៅអ្នកឆ្នាំថោះក៏អត់មានសល់អីដែរបងឯងឆ្នាំថោះមានសល់អីទាំងអស់គ្រប់ឆ្នាំទាំងគ្រប់ជួមែនទេមិនគ្រប់ឆ្នាំគ្រប់ជួចិត្តឆ្នាំថោះរយុការតួលេខអត់មានសល់អីទេសល់តែជីវិតនិងក្តីសង្ឃឹមទៅលើគោលដៅថ្មីឯងតែបើសិនតែសល់អីអត់អត់ព្រោះអីដូចថាអីគ្រប់យ៉ាងទាំងអស់គឺកាត់ឡើងចេញអំពីការខំប្រឹងហើយគ្រប់យ៉ាងនៃទឹកទីទាំងអស់កាត់ឡើងចេញអំពីការកំតិចរបស់ខ្លួនឯងនឹងឆ្នាំថោះនឹងគឺជាចិត្តកំតិចអញ្ចឹងងើបមករក្សាចិត្តវិជ្ជមានបានថាតាមពិតឆោះគឺថោះគឺធៀបឈើទេប៉ុន្តែដោយសារយក9ចាធៀបធាតរបស់យកគឺភ្លើងអញ្ចឹងថោះគឺធាតឈើឈើក៏កាត់ភ្លើងឃើញទេអញ្ចឹងយើងជាធាតក៏កើតចុះវាហត់ចឹងអ្នកឆ្នាំថោះហត់នឹងយកមួយរៀងហត់តិចឯងចាត្រូវខ្លាំងហត់រឹងមាំមិនមែនខ្លាំងបែបកំតិចមិនមែនខ្លាំងបែបទន់ជ្រាយមួយខ្លាំងបែបកំតិចឲ្យមកទន់ជ្រាយបាក់ចិត្តទៅពេលក្រោយដែរណាចឹងវាអត់ន័យអញ្ចឹងយាយសង់ចាំបង្ហាញអ្នកឆ្នាំថោះក្នុងខែ7នេះណាតមកតមកតមសម្ដីក្នុងការងារមុខរបរសេដ្ឋកិច្ចកម្មក្នុងមិត្តភាពក្នុងការងារក្នុងជីវិតស្នេហាឯត្រូវប្រយ័ត្នគ្រប់មជ្ឈបាយធ្វើដំណើរគឺត្រូវប្រយ័ត្នទាំងអស់តែបើសួរថាយើងមានរៀបអត់
កាយវិបត្តិគឺអត់មានលៀបទេចាវិបត្តិវាពិបាករឿងលុយនឹងដដែលហ្នឹងប៉ុន្តែដូចយើងនិយាយអញ្ចឹងបើចង់បានលៀបបានលុយចូលខែ7ងូតទឹកអំបិលចាប់លៀបឬក៏ប្រើទឹកអប់ចាប់លៀបឬក៏ប្រើជាមួយនឹងទឹកអប់ចាប់លៀបនិយាយថែមយកនេះឲ្យដើម្បីឲ្យចៅមានសំណាងព្រោះនាំថងទៅដូចវល់វល់ពីមួយឆ្នាំឆ្នាំហ្នឹងសួរតែឆុងឆ្នាំឯងឆុង 70% ទៅតាមយុការតូលេខហើយជាពិសេសថាអំពុលចិត្តចិត្តចៅឯងមិនចិត្តចៅឯងខ្សោយចៅឯងឈឺចិត្តចៅឯងខ្លាំងឆេះខ្ទេចចិត្តចៅឯងខ្លាំងកំតិចចោលមិនមែនខ្លាំងសល់ទ្រព្យទេណាឆ្នាំថោះឯងនិយាយច្បាស់ចាសរោខន្តីឲ្យបានច្រើនការងារក៏ដោយខន្តីបានច្រើនណាជួយអីនៅបើអ្នកធ្វើការងារចាបើវ័យ38ផងប្រកួតប្រជែងខ្លាំងមែនតើណាការងារមុខបរិស័ទគឺការប្រកួតប្រជែងការកំតិចការរួមពាត់ដោយសត្រូវមិត្តសត្រូវណាតែបើថោះជួ20 26ហ្នឹងគឺគ្រាន់តែនៅក្នុងចំណុចដែលដូចទូកដណ្ដែតតែទូកសត្វទៅអត់ដល់ត្រើយរកគោដាក់ឃើញអាហ្នឹងថោះ26វាលក្ខណៈថាទៅមិនទៅអានៅមិននៅណាទៅមិនចាំទៅនៅមិនចាំនៅវាពិបាកសម្រាប់វាអត់យល់ណាបើយើងមិនហ្នឹងថាផ្កាយវិបត្តិតែម្ដងហើយក្នុងខែ7ហ្នឹងដូចយើងនិយាយដដែលៗអញ្ចឹងលើករាសីចេញជាមិនតាន់ដើម្បីប្រក្រាបធៀបភ្លើងក្នុងខ្លួនរបស់ខ្លួនឯងតែភ្លើងកំតិកខ្លួនឯងហ្នឹងថោះណា